សួស្តីអ្នកនាងអរគ្នាស្វាគមន៍មកកាន់ឆាណែលវិបុលខេអេចថ្ងៃនេះខ្ញុំមានវីដេអូមួយចំហើយអ្នកនាងអរគ្នាទាក់ទងទៅនឹងទូរស័ព្ទដែលមានតម្លៃធូរថ្លៃអញ្ចឹងនេះគឺជាទូរស័ព្ទ Oppo ដែលយើងតែងតែហៅថា Stereo Speaker ដូច្នេះវាលឺពីរោះខ្លាំងមែនទែនបើយើងប្រៀបធៀបជាមួយនឹងក្រុមហ៊ុនទូរស័ព្ទមួយរលាផ្សេងៗទៀតអញ្ចឹងដូចដែលអ្នកដឹងស្រាប់ហើយថា ឬក៏ទូរស័ព្ទតិចណូអញ្ចឹងគឺគាត់បានបញ្ចេញនូវម៉ូដែលដែលតម្លៃសមរម្យប៉ុន្តែជាមួយនឹងសំហុំឯលេងហ្គេមបានស្មូតអញ្ចឹងណាដូច្នេះនេះគឺជាទូរស័ព្ទមួយដែលOppo គាត់ព្យាយាមបៀលនៅតួខ្លួនក៏ដូចជាអេក្រង់កៅសិបហឺតថ្មធំហើយ
ជាពិសេសហ្នឹងគឺថាវាមានឧបលោពីរគ្រាប់ដែលធ្វើមកសម្រាប់តម្រូវអតិថិជនរបស់គាត់យទៅក៏មកគេផលិតគាត់ដើម្បីបកទៅនៅម៉ូដែលផ្សេងៗក៏ដូចជាប្រេនផ្សេងៗអញ្ចឹងណាអូខេអញ្ចឹងវីដេអូហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងឯងហើយខ្ញុំសង្ឃឹមថានៅអ្នកនឹងចូលចិត្តហើយខ្ញុំនឹងជួបអ្នកនរគ្នានៅវីដេអូក្រោយសូមអរគុណ